ំហុស9យ៉ាងធ្វើឲ្យបុរសម្នាក់បាត់បង់នារីដែលខ្លួនស្រឡាញ់មនុស្សស្រីជាអ្នកពូកែទ្រាំបំផុតក្នុងរឿងស្នេហាសោកចិត្តឈឺចាប់ខ្លោចផ្សាមុនសម្រាប់ចិត្តជ្រើសរើសផ្លូវមួយដើរម្នាក់ឯងភាពផិតក្បត់ប្រកាសណាស់ថានឹងធ្វើឲ្យនារីម្នាក់ចាក់ចេញប៉ុន្តែកំហុសតូចតូច9យ៉ាងក៏អាចធ្វើឲ្យនារីដកចិត្តពីបុរសម្នាក់ដែលខ្លួនស្រឡាញ់តើ1មិនមានពេលវេលាគ្រប់គ្រាន់សម្រាប់នាងការងារអាចធ្វើឲ្យអ្នករវល់ដោះដៃមិនរួចព្រោះគិតដល់អនាគតវែងឆ្ងាយប៉ុន្តែក៏ត្រូវចែករំលែកពេលវេលាខ្លះសម្រាប់មនុស្សដែលខ្លួនស្រឡាញ់ដែរពេលមាត់នាងនិយាយថាមិនអីទេគឺជាពេលត្រូវព្រួយបារម្ភបំផុតព្រោះនាងចាប់ដើមធុញទ្រាន់នឹងភាពឯកាមានសង្សារប្រៀបដូចជាគ្មាន2មិនយល់ពីចិត្តនាងធ្លាប់ដឹងទេថាមនុស្សស្រីដែលអ្នកស្រឡាញ់ចូលចិត្តអ្វីមិនចូលចិត្តអ្វីត្រូវការអ្វីខ្លះបើអ្នកមិនយល់ពីចិត្តនាងទេស្នេហាមួយនេះក៏មិនអាចរលូនទៅមុខបានដែរចង់ឲ្យនាងយល់ចិត្តអ្នកលុះត្រាតែអ្នកចេះស្វែងយល់ចិត្តនាងដែរ3ធ្វើឲ្យនាងខ្លាចភាសាផ្អែមល្ហែមការយកចិត្តទុកដាក់គឺជាអសតបំពន់ដ៏ល្អបំផុតសម្រាប់បង្កើនវត្តមានអ្នកក្នុងចិត្តមនុស្សស្រីបុរសមួយចំនួនចង់គ្រប់គ្រងមនុស្សស្រីដែលខ្លួនស្រឡាញ់ចង់ធ្វើជាម្ចាស់គ្រប់ពេលរហូតធ្វើឲ្យនាងមានអារម្មណ៍ថាខ្លាចដែលអាចឈានរហូតដល់ការចាកចេញ4ចាត់ទុកអ្នកផ្សេងសំខាន់ជាងនាងមនុស្សស្រីចង់បានលេខ1ក្នុងចិត្តបុរសដែលខ្លួនស្រឡាញ់ជានិច្ចហើយចង់ឲ្យគេចាត់ទុកនាងជាមនុស្សសំខាន់គ្រប់វេលានៅពេលមួយដែលអ្នកចាប់ផ្ដើមមើលឃើញអ្នកផ្សេងល្អជាងហើយជំរុញនាងទៅលេខ2នាងប្រកាសជាមិនអាចទទួលយកបានឡើយ5ផ្លេចគិតពីអារម្មណ៍នាងបុរសជាច្រើនមិនយល់ពីចិត្តមនុស្សស្រីហើយចង់ឲ្យនាងធ្វើអ្វីគិតអ្វីដោយខ្លួនជានិច្ចមនុស្សផ្សេងគ្នាតែមានការគិតខុសគ្នាកុំថាឡើយម្នាក់ជាប្រុសឯម្នាក់ទៀតជាស្រីមនុស្សស្រីឆាប់ខឹងតែចិត្តទន់ជ្រាយមាត់ចង់ឈ្នះតែក្នុងបេះដូងនាងបានចោះចាញ់រួចទៅហើយយល់ពីអារម្មណ៍នាងចេះយកចិត្តនាងដាក់ក្នុងចិត្តអ្នករួចគិតឡើងវិញនោះក្តីស្រឡាញ់នឹងគ្មានថ្ងៃសាបសូន្យ6មិនបង្កើនជំនឿចិត្តបើដាក់ចិត្តថាស្រឡាញ់ហើយហេតុអ្វីត្រូវប្រច័ណ្ឌនាងគ្រប់ពេលតាមហួងហែងទាំងគ្មានហេតុផលគួរបង្កើនជំនឿចិត្តទើបមនុស្សពីរនាក់អាចដើររួមផ្លូវគ្នាដោយគ្មានឧបសគ្គគិតច្រើនសង្ស័យច្រើននាំឲ្យចិត្តនៅមិនស្ងប់ហើយក៏អាចធ្វើឲ្យនាងធុញទ្រាន់ដូចគ្នា7កំសាកមិនជឿជាក់លើអនាគតអនាគតនៅវែងឆ្ងាយអ្វីៗមួយមិនឃើញប៉ុន្តែបុរសមួយចំនួនបែរជាទន់ជ្រាយចោះចាញ់ទាំងកណ្ដាលផ្លូវនារីភាគច្រើនបំផុតស្រឡាញ់មនុស្សប្រុសដែលរឹងមាំតស៊ូជំនះឧបសគ្គបើទោះបីដឹងថាពិបាកនឹងកើតឡើងយ៉ាងណាក្ដី8ចាត់ទុកខ្លួនឯងជាមនុស្សអស្ចារ្យទស្សនៈរបស់មនុស្សម្នាក់មិនប្រកាសថាត្រូវរហូតនោះទេគួរចេះទទួលយកគំនិតគេខ្លះទើបជាការល្អបើអ្នកច្រានចោលរាល់គំនិតរបស់នារីដែលខ្លួនស្រឡាញ់នោះនាងអាចគិតថាខ្លួនប្រៀបដូចជាមនុស្សគ្មានបានការ9មើលមិនឃើញតម្លៃនាងនាងចង់បានការសរសើរនៅពេលធ្វើល្អដាក់អ្នកនិងចង់ឲ្យអ្នកមើលឃើញពីអ្វីដែលនាងធ្វើប្រសិនបើអ្នកមិនចេះផ្ដល់តម្លៃទេត
ង្វើរបស់នាងហាក់ដូចជាគ្មានន័យនិងចាប់ផ្ដើមបាក់ទឹកចិត្តចាប់ផ្ដើមអស់អារម្មណ៍បន្តផ្លូវដើររួមគ្នា។